OK អ្នកនរគ្នាយើងចូលមកបន្តមកយើងនិយាយពីអឺ array និយាយពី array list របស់យើង array list របស់យើងនៅទីនេះយើងអឺប្រើជាមួយ vector ប្រើជាមួយ vector ព្រោះអីនៅក្នុងអឺ C++ យើងអត់មាន array list ទេតោះតែយើងប្រើជាមួយ vector ដើម្បីអាចធ្វើ array list របស់យើងបាននៅក្នុង C++ យើងអញ្ចឹងវាអត់មាន method អឺ array list ដូចភាសាផ្សេងផ្សេងស្រាប់ហ្មងយើងចង់បាន array list តោះតែយើងប្រើជាមួយ vector អញ្ចឹងអញ្ចឹងនៅក្នុងហ្នឹងយើងមាន syntax របស់យើងដូចរដងតែយើង include នៅ vector មួយមកតើវា include vector មកអឺយើងបង្កើតនៅ array list របស់យើងមួយមកឧទាហរណ៍ថាឬក៏អ្នកទាំងអស់គ្នាធ្វើចេះក៏បានគ្រាន់តែយើងប្រកាសនៅខាងលើនេះប្រកាសនៅខាងលើហ្នឹងយើងដាក់ using យើងប្រកាសនៅក្នុងនេះក៏បានដែរតែយើងប្រកាសនៅក្នុងនេះឲ្យស្រាប់មកបន្ទាប់មកយើងហៅអឺអឺយកមកប្រើហ្មងយកមកប្រើមកព្រោះបើយើងប្រកាសនៅក្នុងនេះយើងប្រកាសចេះយើងប្រកាសអឺ vector យើងប្រកាសអឺ vector បើយើងឃើញ vector vector អឺសញ្ញាចេះមកសញ្ញាបើកពីរមកបន្ទាប់មកយើងដាក់ធាតុដាក់ data type ក្នុងនេះបន្ទាប់ពីដាក់ data type ក្នុងហ្នឹងហើយយើងដាក់ variable មកបន្ទាប់មកយើង assign តម្លៃឲ្យវាចេះ assign តម្លៃឲ្យ10 20 30 49អញ្ចឹង50អញ្ចឹងទៅអាហ្នឹងយើងប្រកាសអញ្ចឹងក៏បានដែរប៉ុន្តែនៅក្នុងហ្នឹងយើងអត់ចាំបាច់តែយើងតាំងចេះមកតថានៅកន្លែងនេះយើង using អឺ array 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 list ចឹងមកតទៅពេលយើង using វាហើយយើងស្មើស្មើនឹងអីគេស្មើនឹង vector របស់យើងនេះស្មើនឹង vector នេះមកស្មើនឹង vector របស់យើងបន្ទាប់មកស្មើនឹង vector ហើយយើងតាំងអឺតាំង type របស់វាមួយមកឧទាហរណ៍ថាឬឬក៏យើងតាំង template អីមួយចឹងទៅឧទាហរណ៍ថាកន្លែងនេះយើងតាំង t អ t ចេះមកហើយយើងតាំង template t អញ្ចឹងវា error វាអឺអត់អត់ចេញទេតែយើងត្រូវមួយទៀតយើងត្រូវបង្កើត template template វាអញ្ចឹងយើងបង្កើត template មកអ template នេះ template វាហ្នឹងបន្ទាប់ពីយើងមាន template ហើយយើងបើកបើកគ្នាមួយមកយើងត្រូវដាក់ type របស់វា type វា type type name របស់វាមកនេះ type name បន្ទាប់មកយើងបិទវិញមកបន្ទាប់មកយើងអឺដាក់អក្សរ T របស់យើងបង្កើតខាងក្រៅមកយើងគ្រាន់តែដាក់អក្សរ T អញ្ចឹងមកនេះដាក់អក្សរ T របស់យើងអញ្ចឹងមកបន្ទាប់មកយើងបានអឺយើងបានអឺ data data type របស់យើងហើយអញ្ចឹង vector ហ្នឹងវានឹងក្លាយទៅជា array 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 list របស់យើងហ្មងអញ្ចឹងយើងបានហើយយើងគ្រាន់តែហៅនេះហៅពាក្យថា array list នេះមកប្រើតែម្ដងហើយយើងដាក់ array list មកបន្ទាប់មកយើងប្រកាសមក string មក string បិទចឹងមកហើយយើងដាក់ខារបស់យើងមកខាហើយយើងបិទចឹងមកបន្ទាប់មកយើងបាន array list របស់យើងនេះយើងបាន array list ហើយប៉ុន្តែពេលនៅពេលដែលយើងបាន array list ហើយយើងថែមយើងថែមអឺយើងគ្រាន់តែថែមតម្លៃណាមួយចូលទៅក្នុង array list របស់យើងក៏បានដែរអញ្ចឹងហើយយើងគ្រាន់តែថែមមកនៅក្នុងហ្នឹងយើងថែមយើងហៅ method របស់យើងហើយ variable របស់យើងហ្នឹងថា dot push មួយ push ព្រោះយើងចង់ថែមចូលយើងចង់ push អឺ array នឹងចូលទៅក្នុងហ្នឹងចង់ push អឺកូដឬក៏ push តម្លៃចូលទៅក្នុង array list របស់យើងអញ្ចឹងយើង push មកយើង push កូដហ្នឹងបន្ទាប់មកអឺ back មក push back ហ្នឹងបានន័យថា push តម្លៃចូលទៅអញ្ចឹងយើងគ្រាន់តែដាក់ parameter មក បើក parameter ហើយបើកគ្នាហើយយើងដាក់ parameter ចូលមកយើងដាក់ឧទាហរណ៍ថា Toyota ចឹងមកតទៅពេលយើងបាន Toyota មួយហើយយើងអាច push បានច្រើនទៀត car dot push ចឹងមក push យើងចង់ push អីចូលទៀតក៏បានដែរឈ្មោះអីផ្សេងផ្សេងទៅយើង push អឺកាម៉ូយ៉ាចឹងទៅតមកទៀតយើង push អឺម៉ាសិតហើយសិតដេសរបស់យើងមកម៉ាសិតដេសបន្ទាប់មកយើងមានអីទៀតយើងមានអាហុងហុងដាចឹងមកណាស្រេចតែអ្នកទាំងអស់គ្នាដាក់ទេក្នុងកន្លែងអាប៉ាម៉ាឬក៏ក្នុងតម្លៃហ្នឹងអញ្ចឹងនៅពេលយើងបានតម្លៃរបស់យើងហើយយើង push វាចូលហើយយើងអាចប្រើយើងអាចនេះរបស់វាបានហើយយើងអាច count ឬក៏អាច loop array របស់យើងមកបានហើយអញ្ចឹងពេលដែលយើង loop យើង loop យើង loop អឺ dot size របស់យើង dot size ថយយើង loop មក loop int i ស្មើ0អញ្ចឹងយើងតាំងវារំដេចវា0តោះមកយើងឲ្យ i តូចជាង car variable របស់យើង dot size dot size កន្លែងនេះគឺយើងអឺដើម្បីឲ្យវារាប់ឲ្យវាដឹងចំនួនដែលយើង push ចូលហ្នឹងប្រមាណ dot size ឡើយហ្នឹងប៉ុន្តែបើ array ធម្មតារបស់យើងយើងអត់ចាំបាច់ dot ដាក់ dot size អញ្ចឹងយើងដាក់ dot size of ពេលយើងចង់ដឹងចំនួន array ដែលយើងនៅក្នុងធាតុរបស់យើងប្រមាណយើងដាក់ dot size of អាហ្នឹង array យើងធម្មតាតែបើ array list យើងត្រូវដាក់ dot size ទៅទេបងហើយបន្ទាប់មក dot size នេះវាមានតួនាទីមួយជា method មួយដែលអឺដើរតួនាទីរាប់ធាតុដែលយើងបាន push ចូលទៅនឹងឧទាហរណ៍យើង push ចូល4វានឹងដឹងចំនួនថាធាតុនៅក្នុង array ហ្នឹង array list របស់យើងហ្នឹងគឺ4តែម្ដងណាអញ្ចឹងបន្ទាប់ពីយើងបានប៉ុណ្្នឹងហើយយើងគ្រាន់តែដាក់បិទបិទមកយើង loop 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 ធាតុយើងមកយើងគ្រាន់តែដាក់ count មកហើយតម្លៃធាតុរបស់យើង count ពេលយើងបានហើយយើង count វាមក count ដូចរដងយើងប្រកាសស៊ីអាស៊ីឲ្យវាមកយើងបង្ហាញវាមកតមកយើងដាក់ថា of index ចឹងមក index ទីម៉ានយើងដាក់មកតមកយើងឲ្យវាបូកឲ្យវា i បូក1ចឹងមកឬក៏យើងឲ្យ i ទៅទេក៏បានដែរហ្នឹងវារាប់ពី0បើយើងបូក1វារាប់ចំនួន1ទៅហ្នឹងហើយអញ្ចឹងយើងឲ្យ i ចឹងមកតទៅពេលយើងមាន i ហើយយើងដាក់ name car ចំនួន name car របស់យើងមកបន្ទាប់មកយើងដាក់ car របស់យើងដាក់ array របស់យើងមក array របស់យើងតាំងដោយ i អញ្ចឹងយើងដាក់ i មកវិញដើម្បីចាប់ណាតមកយើង inline មក inline របស់យើងមកហើយអញ្ចឹងយើងបាន array របស់យើងហើយយើងបាន array list list របស់យើងហើយអញ្ចឹងការ push របស់យើងគឺយើងអាច push បានហើយយើងអាច push array របស់យើងចូល array list របស់យើងបានហើយអញ្ចឹងយើងនៅនេះវា error ជប់ចាំតិច inline បិទអូជប់នេះត្រូវ error OK អ្នកនរគ្នាអញ្ចឹងមិញជើងភ្លេចដាក់សញ្ញានេះនៅពីមុខមួយទៀតអញ្ចឹងយើងតមកកន្លែងនេះអឺពេលយើងបានហើយយើងគ្រាន់ run មកវានឹងលុបលុបធាតុរបស់យើងហើយនេះអញ្ចឹង array នៃធាតុទី1របស់យើងគឺ0គឺ total របស់យើងអញ្ចឹងនៅក្នុងនេះឃើញធាតុទី0គឺ total ធាតុទី2គឺអឺធាតុទី2នៃ index ទី1របស់យើងគឺ Toyota នេះ Mercedes នេះ Honda អញ្ចឹងយើងបាន array list របស់យើងហើយអញ្ ចឹងយើងឧទាហរណ៍យើងចង់ push ដាក់ពីមុខពីក្រោយទៀតយើងធ្វើម៉េចអញ្ចឹងពេលយើងចង់ push array របស់យើងនេះទៅពីមុខឬក៏ធាតុកន្លែងណាមួយយើងប្រើ method .begin .begin ដើម្បីដាក់នៅ index ទីណាមួយអញ្ចឹងយើងដាក់នៅ index ហ្នឹងទៅចង់តោះតែយើងចង់ push ទៅដាក់ index ទី1ឧទាហរណ៍ថានេះនេះយើងអឺ index ទី1នេះយើងដឹងហើយយើងដឹងថាវា index ទី0ហើយអញ្ចឹងយើងចង់ដាក់ធាតុ array យើងផ្សេងមួយទៀតចូលទៅ index ទី0អញ្ចឹងពេលយើងចង់ដាក់ index ទី0យើងប្រើ variable យើង dot insert យើងដាក់ចូល insert ទៅចូលទៅយើង insert បន្ទាប់មកពេលយើង insert យើងដាក់ car របស់យើងចូលទៅ car របស់យើង dot dot ថងណា dot b begin begin នេះគឺយើងចាប់ផ្ដើមដាក់ធាតុរបស់យើងចូលទៅយើង insert ធាតុរបស់យើងអញ្ចឹងយើងបើកវាមកបន្ទាប់មកយើងក្បៀសមួយមកយើងដក clear មួយយើងដាក់តម្លៃហ្នឹងមកដាក់ parameter មកយើងខ្ញុំដាក់ម៉ូកាឡាអញ្ចឹងមកបន្ទាប់មកយើងបានតម្លៃអញ្ចឹងវានឹង insert ចូលទៅក្នុង index ទី1របស់យើងទៀតហើយអញ្ចឹងយើងគ្រាន់តែ save មកយើងអញ្ចឹងម៉ូកាឡារបស់យើងជា index នៅ index ទី0វិញនៅ index ទី0វិញអញ្ចឹងពេលយើងអឺអញ្ចឹងហើយយើងចង់ថាយើងចង់ថែមធាតុផ្សេងទៀតចូលក្នុង index ទី2វិញណា index ទី2កន្លែងនេះវិញអញ្ចឹងយើងមានអានឹងដែរមកយើង insert ដែរមកបន្ទាប់មកយើង insert រួចពេលយើង insert យើងគ្រាន់តែបូកធាតុហើយយើងបូកធាតុកន្លែងនេះមកកន្លែង begin នេះយើងចង់ដាក់ធាតុកន្លែងណាយើងចង់ដាក់កន្លែង index ទី2នៃធាតុនៃធាតុនោះអញ្ចឹងអញ្ចឹងយើងកន្លែងនេះ index ទី2ដែរអញ្ចឹងវានឹងចូលទៅកន្លែង index ទី2ជំនួស index ចាស់របស់យើងអញ្ចឹងដុល្លារកាបូអញ្ចឹងពេលដែលយើងដាក់ធាតុនេះចូលវាទៅជំនួសកន្លែងធាតុទី2របស់យើងចាស់អញ្ចឹង array របស់យើងកើនកើនទៅជា5កើនទៅជា5 5 index អញ្ចឹងយើង run មកគឺវា5 index អញ្ចឹងវាមាន6ធាតុហើយមាន6ធាតុអញ្ចឹងវាកើនទៅជា5 index ហើយកន្លែងកន្លែង index ពីមុននេះអឺអឺការកម្ពុជាតែដល់ពេលយើង search វាចូលទៀតទៅវាជាឡាកាម៉ូនេះវិញ លោកគ្រូក្រមុំលោកគ្រូ បើយើងចង់ edit យើងអត់មានអញ្ចឹងនៅពេលដែលយើងបាន data ចាស់របស់យើងយើងយើងបាន insert ចូលទៅវាទៅជា5 6ឬក៏6ធាតុអញ្ចឹងនៃ5 index នៅពេលដែលយើងអឺ loop data មករបស់យើង loop data ចាស់របស់យើងអញ្ចឹងយើង edit នៅ edit នៅគេ edit នៅអឺ Toyota របស់យើងនេះទៅជា Lexus ព្រោះអីយើង add អានេះចូលទៅ index ទី1 index ទី0វិញអានេះវាទៅជា index ទី1អញ្ចឹងពេលដែលយើង edit index ទី1ទៅជា Lexus Toyota នេះវាដូរទៅជា Lexus អញ្ចឹងហើយយើង remove នៅ index ទី5អញ្ចឹងពេល remove index ទី5របស់យើងគឺ index ទី5របស់យើងគឺ remove គឺនេះ Honda នេះយើង remove វាចេញអញ្ចឹងវានឹងបាត់អញ្ចឹងពេលយើងសាក run មកអញ្ចឹងវានឹងឃើញបាត់បាត់ Honda នេះវាឃើញតែត្រឹមតែសដេះត្រឹមតែ5ធាតុទេអញ្ចឹង4 index នេះធាតុចាស់របស់យើងហើយនេះធាតុរបស់យើងយើងបាន edit ធាតុ index ទី1របស់យើងទៅជាលេខសិស្សហើយអញ្ចឹងបាន remove ធាតុនេះទៀត remove ធាតុ Honda ទៀតអញ្ចឹងចម្លើយរបស់យើងមានតែប៉ុណ្្នឹងសម្រាប់ array list របស់យើង។